Alhamdulillahi Rabbil Alamin Wassalatu wassalamu ala ashrafil anbiya wal mursalin Nabiyina Muhammad wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Alhamdulillah jatengah ini lansom lejok ampi ចំពោះនិយាយអំពីអាហ្សានរបៀបរបបនៃការអាហ្សាននៅក្នុងសុន្នះរបស់នប៊ីយើងមូហាម៉ាត់ស៊ុលឡាហ៍អាឡៃហិវសាឡាមយើងដឹងហើយថាអាហ្សាននេះគឺជាអត្តសញ្ញាណមួយរបស់សាសនាអ៊ីស្លាមដែលតម្រូវឲ្យអ្នកអ៊ីស្លាមជាអ្នកមូស្លីមក៏ដូចជាបុរសត្រូវតែយកចិត្តទុកដាក់ចំពោះបញ្ហាអាហ្សានជាពិសេសគឺអ្នកដែលមានតួនាទីជាអ្នកដែលអាហ្សាននោះឯង យើងដឹងហើយថាអាហ្សានគឺមានន័យថាគឺជាការប្រកាសដំណឹងអំពីការចូលពេលវេលាសម្បយ៉ាងដោយសូត្រឬក៏រំលឹកនូវសិកិតដែលមានលក្ខណៈច្បាប់ត្រឹមត្រូវមានន័យថាមិនអាចនឹករឺក៏សូត្រសិកិតណាមួយក្រៅពីការសិកិតយើងអាចនិយាយជាខ្លីថាពាក្យពេចន៍ដែលប្រើគឺត្រូវតែកំណត់ដោយច្បាប់របស់ សាសនាអ៊ីស្លាមដែលនាំមកដោយព្រះករិយមុហាម៉ាត់គឺនប៊ីយើងមុហាម៉ាត់ដុនសាឡាមនេះគឺណន័យរបស់អាហ្សានគឺជាការប្រកាសចូលពេលវេលាសម្បយ៉ាងតាមរយៈការសូត្រនៅអ្វីដែលនប៊ីបានកំណត់មកដោយឡែកពាក្យថាកាហ្មាត់អ៊ីកាមាស់នេះវាក៏ជាការប្រកាសឲ្យដឹងអំពីព័ត៌មានដោយសូត្រនៅពាក្យពេចន៍ទាំងឡាយណាដែលនប៊ីសុលឡាមបានរំលឹកប្រាប់ក្នុងពេលដែលសម្បយ៉ាងចាប់ផ្ដើម ចាំមកខកគ្នាតែបន្តិចទេមួយគឺពេលវេលាចូលដល់មួយសម្បយ៉ាងចាប់ផ្ដើមអញ្ចឹងនេះគឺជានិយមន័យនៃពាក្យអាហ្សាននិងកាហ្មាត់បើយើងនិយាយអំពីហូគុំរបស់អាហ្សានគឺយើងឃើញថាសម្រាប់មនុស្សប្រុសគឺការអាហ្សាននេះហូគុំរបស់វាគឺអ៊ុលម៉ាក៏លើកឡើងថាវ៉ាយិបសម្រាប់មនុស្សប្រុសណាបើសិនជាគាត់សម្បយ៉ាងម្នាក់ឯង ຈະຕົກຖ້າການອາຊານນີ້ຄືជាប្រកាសສຸນັດເດຈັ່ງມີໄດ້ຖ້າອຸລາມາມີການບ່າຍໃຈຖ້າບໍ່ຊັ້ນຊິក្នុងມະສິດສໍາລັບປະກາດປໍດະມຽນឲ្យແນ່ໃນក្នុងມູນລະຖານນັ້ນສໍາບາຍັງດັງໄປເວລີໃນການໂຈສໍາບາຍັງອັນນັ້ນຫູກົມມີຟາຣດູກິຟາຍາມີໄດ້ຖ້າວ່າຍັບຖືແຕ່ມີແນ່ໄດ້ຖືອາຊານບໍ່ຊັ້ນຊິມັນອາຊານເດໃນក្នុងມະສິດ សម្រាប់ឲ្យអ្នកដែលចិត្តខាងនឹងដឹងលឺហើយមិសិននេះជាមិសិនរួមទៀតគឺចូលហ្វារឌូគីហ្វាយ៉ាបើអត់ធ្វើទេទូសាទាំងអស់គ្នាអញ្ចឹងបានមិសិនធំនីមួយៗនេះក្នុងភូមិមូលដ្ឋានរបស់យើងនេះបើយកត្រូវតែមានការអាហ្សានជាការចាំបាច់បើមិនអញ្ចឹងទូសាទាំងអស់គ្នាដោយឡែកបើសិនជាសម្បះយ៉ាងម្នាក់ឯងសម្រាប់មនុស្សប្រុសអ៊ុលម៉ាបានលើកឡើងថាអាហ្សាននេះជាសុណាត់មូអក្កដះជាសុណាត់មួយដែលគេបង្រឹងឧទាហរណ៍ថា យើងទៅឆ្ងាយពីមិសិតដាច់ពីភូមិដាច់ស្រយ៉ាលដល់មកទូសម្ភារយ៉ាងសម្រាប់យើងមនុស្សប្រុសតើតើហូគុំអាហ្សានយ៉ាងម៉េចហូគុំអាហ្សានគឺត្រូវតែអាហ្សានចាត់ទុកជាប្រការមួយសុណាត់មកអកដះដែលគេតម្រូវទាំងអាហ្សានទាំងកាហ្មាត់នេះសម្រាប់មនុស្សប្រុសគឺតម្រូវដូចគ្នាឯងអានឹងក្រៅពីភូមិស្រុកដែលយើងសម្ភារយ៉ាងមានមិសិតសម្ភារយ៉ាងរួមចុះប្រសិនមកបកគោលខ្លះក៏គាត់មកសម្ភារយ៉ាងមិសិតសម្ភារយ៉ាងប្រចាំអាទេ
Masjid hay Masjid ni kue bank samrap tengok ni hal. Takut wajib terus azan dari keat. Kalau ni ulama tham mencam bati. Jo azan samrap Masjid thum neng. Kie azan dobok kot. Kontai samrap kot kue terus tak kahmat. Dabai sembahyang. Ani kena kah dan ni dek kot sembahyang nafte. Nafte ni ai. Kontai jika prasa yang neng tengok ni hal tha. Kah sembahyang berjamah. Vì chưa kết tập bậc cảnh hai xâm rạp một nụ pro nông phê là những miền thừa rẽ nà muối đại chấp bạp bạn được cụ thể đại lai tệ tôn nông mạch ala à dân rộng bò một nụ sợi rưu cơ cả mặt ta sẽ trây hô công bế còn ai à dân bạn được gọt chúng nói những miền ca khí lạc ô lạ mơ chả ơn tệ sản á bọn tay tệ sản á phí đại dân ai dụng mô rụng lực bạp ní đòi xa bùng ruôn xâm rạp tệ sản á tệ quả nụ ទេសនាទី1បានលើកឡើងថាមិនមែនជាការប្រសើរទេសម្រាប់ស្ត្រីក្នុងការអាសានព្រោះអត់មានច្បាប់កំណត់ឲ្យគាត់សម្រាប់អាសានទេអានេះសម្រាប់ទេសនាដែលលើកឡើងដូចនេះមានឧលាមាជាច្រើនក៏លំអៀងទៅរកទេសនានេះដែរដោយសារអាសាននេះគឺប្រើសំឡេង
ហើយការណាប្រើសម្លេងយើងដឹងហើយថាសម្លេងរបស់ស្ត្រីក្នុងករណីខ្លះហារ៉ាមមិនអាចលើកសម្លេងលើសពីតម្រូវការបានទេអញ្ចឹងមកស្ត្រីតម្រូវឲ្យគាត់និយាយតិចៗដល់អាហ្សានត្រូវការលើកសម្លេងឥឡូវយើងមើលអាហ្សានខ្លះហើយជាពិសេសគឺស្ទើរតែគ្រប់មេសិនហ្នឹងយើងដាក់មីក្រូបំពងសម្លេងអញ្ចឹងសម្លេងគាត់លើឆ្ងាយអញ្ចឹងវាទៅជាហ្វេតណាស់កើតឡើង ຈັ່ງກາຍນີ້ດາອຸລາມາທາວີອັດຈໍາໝາຍເດອັດຕໍາລະການອ້າຍສະໄຕຄືກອດອາຊານຸດຕິໂຈປະຊັນບາກອດໃນຕະຄະນີ້ກອດອຸທາກອດມີມຸສໍລານາ 1 សម្រាប់ប្រកាសមកគ្រោះមកគ្រោះករណីនេះអ៊ូឡាម៉ាក់ចាត់ទុកថាហារ៉ាមអត់បានដូចគ្នាហើយមួយក្នុងមិនប្រសើរមួយចាត់ទុកថាទុសាមកគាត់ធ្វើអញ្ចឹងទាំងអាហ្សាននិងកាហ្មាត់ស្ត្រីមិនចាំបាច់ទេគាត់សម្រាប់យ៉ាងសម្រាប់យ៉ាងតែម្ដងទៅទោះបីគាត់សម្រាប់យ៉ាងបរិយមអះក៏ដោយមិនបាច់ចាំមានកាហ្មាត់ទេគាត់សម្រាប់យ៉ាងតែម្ដងនេះគឺតាក់ទងនឹងបញ្ហាអាហ្សានហើយនឹងមិសអាឡាស់មួយចំនួនលក្ខខណ្ឌរ
Islam chi neak Muslim chang ba sen ni kafir kot adhan at sah te ti 2 keu al aqlu keu neak da mien akal krup pranya krup lek mien neak krup ayu krup pranya smaradai bo kot dol ayu dang kdai mien pranya smaradai krup kran chu pro sen ba mneak aton dol ayu mien neak khmeing ne toj pek ru ko mien at ban te khmeing khlah ko samlei lo men hai ក៏ប៉ុន្តែការគ្រប់គ្រងអារម្មណ៍របស់គាត់មិនអាចទេពេលខ្លះការបញ្ចេញហូរ៉ូរបស់គាត់វាមិនបានដូចមនុស្សចាស់ទេអាសិផាត់ក្មេងធម្មតាចឹងឯងប៉ុន្តែក្មេងខ្លះគឺគាត់សម្លេងល្អចឹងយើងគឺបង្ហាត់គាត់ទៅប៉ុន្តែឲ្យអាសានជាផ្លូវការគឺអត់បានទេសង្គមអ៊ុលអ៊ុលម៉ាបានដាក់ថាគឺអត់បានទេឡើយនេះណាប៉ុន្តែបើសិនជាក្មេងនឹងវាមានន័យថាវាអាយុវាច្រើនតែហើយវាស្ទើរតែចូលដល់គ្រប់វ័យទៅហើយវាខ្វះបន្តិចតួចចឹងណាហើយសម្លេងគាត់ល្អហើយគាត់ឆ្លាតមានន័យថាអាកលរបស់គាត់ដូចជាលឿនជាងមនុស្សធម្មតាអានឹងអាចឲ្យបានហើយបានចឹងកន្លែងនេះគឺទៀមទាសិហ្វាត់ពីរនេះឯងដល់សិហ្វាត់ទី3គឺអាសូគូរីយ៉ាគឺជាបរិភេទចឹងមានន័យស្ត្រីភេទមិនចូលនៅក្នុងលក្ខខណ្ឌមួយដែលថាគាត់ត្រូវអាសានទេដូចលឿនឡើងខាងដើមដែរចូលក្នុងករណីដែលអ្នកខ្លះគឺថាគាត់មានសិហ្វាត់វិកលចរិតតែគាត់អាសានបានឬក៏អត់គឺក្នុងករណីនេះអ៊ុលម៉ាបានលើកឡើងលក្ខណ្ឌអាកលនេះគឺដកចេញអ្នកដែលមានសិហ្វាត់មិនគ្រប់លក្ខណៈចឹងគាត់មិនអាចអាសានបាននោះទេដោយសារបើសិនជាគាត់អាសានបានក៏មិនចាត់ទុកជាការអាសានមួយដែលត្រឹមត្រូវដែរចឹងនេះជាការណែនាំរបស់យ៉ាប់ជុំវិញបញ្ហាអាសានមសអាឡាមួយទៀតថាចុះបើសិនជាអាសានការវាំងរបស់យើងនេះយើងប្រើភាសាផ្សេងក្រៅពីភាសាអារ៉ាប់ហូក៏មានបានអត់អមណាក់ឡាដូយកអត្តន័យរបស់អាសានហ្នឹងមកបកប្រែជាភាសាផ្សេងហើយអាសានអ៊ុលម៉ាយុមហ៊ូរអ៊ុលម៉ាថាអត់បានទេត្រូវតែរក្សាភាសាអារ៉ាប់ទាំងអត្តន័យទាំងអីគឺនៅរក្សាហូរ៉ូទាំងអីតដែលព្រោះនេះគឺជាអ្វីដែលនប៊ីយើងមូហាម៉ាត់សុសឡាមបានបន្សល់ទុកមកគឺមិនមាននរណាមួយអាចតម្រូវឲ្យផ្លាស់ប្ដូរកាលីម៉ាអាសាននោះទេនេះជុំវិញបញ្ហានេះចឹងមិនត្រូវបានច្បាប់អនុញ្ញាតនោះទេចំពោះកាលីម៉ាអាហ្សាននៅក្នុងការអាហ្សាននេះណាកាលីម៉ាអាហ្សានច្រើនជាងកាលីម៉ារបស់អ៊ីកមាកាលីម៉ាអាហ្សានអ៊ុលម៉ាបានលើកឡើងថាមាន15កាលីម៉ាមាន15ពាក្យយើងមើលថាមាន15ពាក្យដែរឬក៏អត់នៅក្នុងហាឌីសមួយដែលនាំមកដោយអាប់ឌុលឡោះអ៊ីប៊នូហ្សៃដអាល់អានសារីកាលាអាប់ឌុលឡាអ៊ីប៊នូហ្សៃដគាត់បាននិយាយថាឡាម៉ាអមរ៉ារ៉ាស៊ូលឡោះសលសឡាំប៊ីនណាកូសយូអ៊មលលីយូដរ៉ាបប៊ីហ៊ីលីជម្អ៊ីនណាសលីសឡាណូពេលដែលនប៊ីសសឡាំលោកបានប្រើយ៉ាងម៉េចគឺប្រើឲ្យសាហាបតសម័យមុនណាគឺប្រើឲ្យសាហាបតយកណាកូសជួងឬក៏ឈ្មោះដើម្បីយកមកប្រើក្នុងការវាយវាឲ្យលឺសម្រាប់ប្រមូលមនុស្សឲ្យសម្រេចយ៉ាងពីមុនអត់មានកាលីម៉ាអាហ្សានដូចយើងសូត្រដល់ពេលបច្ចុប្បន្ននេះទេអត់ទាន់មានទេអត់ទាន់ចុះហ្នឹងមកទេច
chăng mình copy sơ mai đâm nó bởi tế dưỡng của dương pra dương pra sko mình đang chạc chạc vì muốn pra sko đã lên đầy chăm nó không phải có pra sko vậy tuôn tuôn một màn bọt đó bạn đó bạn đang thả đó một tu xung bày dạng hai sơ mai nà bí dưỡng Muhammad sơ salam cứ pra na kus cứ pra chuông à khua nâng à khua tôi mơ mơ nâng ai chăng Abdullah ní gọt ba nà dây thả phê nà bí pra nà chăng gọt đê vô sọp gọt đê vô sọp Dakon nong yusab bakot kata tawafa bi wa ana naibun rajulun yahmilu naqusan fi yadihi. Kot yusab khoeng tha mien borah mneak da kat mok kot. Hai kot kapong tae deik, hai borah ning ko kot kan a chuong a khmuh ning muay nong dai mok kot. Fa kultu khnyom mien tha Abdullah kon yei nong yusab kata khnyom ko ban nyei te kan borah tha ya Abdullah ao khnyom roba Allah. Abdullah kala ini sendal dari kenyam rupa Allah nana ada yang askol cuma kot yang tengah kini aku duduk ni lah karena yang askol cuma yang hanya Abdullah Abdullah ini kenyam rupa Allah hanya yang cang suruh yang ini lagi berapa pesan cang cang Abdullah kata kasuh barana Abdullah kenyam rupa Allah Abdullah atabi'un naqus tanah ayin luk teh cung dah suruh cang kena yusab bakuat ke berapa faqala ma tasna'ubi ta nà ai bà ra nó có xua mau Abdullah vinh tha ta nà ai vô chuông được thôi ấy nè nó không vô sắp san tình yêu này chẳng cô tu nhóm ban để gì tạp quạt tạp bà ra nó cứ Abdullah cả thà nà đồ u bì hi ila sa la phù dương vô về máu đam bấy chỉ ca bắt đầu phù đầm miến ai mà nuôi mà sùng bay nhá mình là vay viết đam bấy vô chỉ sùng nhá sùng cả sùng con mà sùng bay nhá có là chẳng bà ra nó có ban để gì tạp quạt nó không vô sắp thà Afala adulluka ala ma huwa khairum min zalika khnyom aich prab na ai neu awai da na ai prab ve te lo chieng a prab chuong prab khmuh nang ye khnyom aich prab ban te fa qultu lahu bala chang khnyom min Abdullah ka tha khnyom ko ban chlai top neu knong pe yosop tha som prab ma chah pu kot khong chang dang tha ta sai te da lo chieng a ka wai chuong neu khuon fa qala chang boroh nu ban nijei ma kan khnyom tha Kul taqul na ai trâu sot tha rư ko trâu zikir tha Allahu akbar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  gơ nhé jeung sot mun bẹng jeung mun sot chăng Allahu akbar pi dong chăng vi 4 kalimah chob khni Ashhadu an la ilaha illallah Ashhadu an la ilaha illallah khin pi pi dong eh chăng kalimah bẹng ni kư vi pi pi batama Ashhadu anna Muhammadar Rasulullah Ashhadu anna Muhammadar Rasulullah pi dong tiet Ya. Pertama hayyal salah hayyal falah. Hayyal salah hayyal salah pi dong tiat. Pertama hayyal falah pi dong tiat. Pertama ban Allahu akbar Allahu akbar la ilaha illallah jong krai ta mdong ti. Jong miet 15 kalimah jong rob me. Allahu akbar pi tha mdong tiat 4. Asyhadu an la ilaha illallah asyhadu an la ilaha illallah. Ini Asyhadu anna Muhammadar Rasulullah asyhadu anna Rasulullah pembuan. Tak mau ban hayyal salah hayyal falah. Tak buai. Hayyal salah fi hayyal falah fi dong tiet ban Allah khabar man la ilaha illallah. Jang tengah bi mien 15 15 kali. Nak tau dai. Ya. Jang ni kư chi piek pech muai dai Abdullah ka ban yusab khoeng. Abdullah ban banto tiet nak knong da ka yusab ba kon na. Ko tha qala thumma istakhara anni ghayra ba'id. Bata mok khnyom khoei nak ha yusab barah nung ko thoy khliet pi khnyom bantik summa qala bata mok kon nijei ma kan khnyom tiet tha taqul idza aqamta salah na ai trou nijei na pe da na ai kahmat sembahyang Allahu akbar asyhadu an la ilaha illallah asyhadu anna muhammadar rasulullah hayyal salah hayyal falah qad qamatis salah qad qamatis salah Allahu akbar la ilaha illallah jang kalimah nè cá mắt miên tại đầu muối kalimah đi đầu một đầu muối clear là bằng này đầu muối clear thằng kalimah đầu muối clear này chứ chứ Abdullah ban mà toa tiên là falama asbahtu ataitu rasulullah sallallahu alaihi wasallam fa akhbaratuhu bima raaitu nó phê đài subuh lang khnyom ko ta chuop rasulullah sallallahu alaihi wasallam ha khnyom ban rai rap prap pi avai de khnyom ban khœng no knong yosap oi rasulullah sallam luk sđap فقال انها رؤيا حق กระทันนี้ให้นบีติกรอร์นบีท่านนี้คือชีกาโยซับมวยดับปิดประกาศอินชาอัลลอฮ์อินชาอัลลอฮ์
fakum ma'al Bilal Nabi Prah Abdullah na'aing trau chua lang tau chumui ni Bilal fa'al qi'ihi ma ra'ayta hai na'aing rum lak lang wing nơi ở vây đà na'aing ban ban khơi nơi khong Yusuf fal yu'adzin bihi hai oi Bilal nâng kalimah đà na'aing Yusuf khơi anye fa innahu adana sautan minka pruah Bilal kuat mien semleng khlang jing aing Abdullah Fakum tu ma'al Bilal ya Abdullah ko ban yi tapi dan Nabi prau de chne khnyom ko krau chua lang teu chmuoy ni Bilal fa ja'al tu ulqihi alai hai khnyom ko chap dam sot pra Bilal ma khlie hai Bilal wa yu'adhdhinu bihi hai Bilal ko chap dam beang tam awai de khnyom prap fa sami'a dhalika Umar ibn al-Khattab radhiyallahu anhu wa huwa fi baitihi pe le kon beang chang a bi che leuk ti 1 chang Umar ibn Khattab kuat no khnom teah bo kuat kuat lu somlei nang fa kharaja yajurru ridaahu kot ko stuh chen mo hai tieng tieng sarong mo kot pu tieng sarong ai phot pi dai kom ao bala dai nu fa qala ya rasulullah chang umat ban nige tha ya rasulullah aw rasul ba allah wallazi ba'asaka bil haqqi laqad ra'aitu mithla allazi ra'a aw rasulullah khnyom som sbat nang allah da allah ban taeng tang rasul che ka pat ni keu khnyom ban khoeng doy avai dai abdullah ban khoeng dai nang yusuf doy khnie fa qala rasulullah sallallahu alaihi wasallam falil fal falillahi alhamd keu ka sasar bai keu samrap allah che mechah no mien riwayat muoy tiet umar bin khattab kot khoeng mun nang 15 thngai a 25 thngai tae kot at hen ngie dol la pel nabi tikrot ichi ban kot prab tha ya rasulullah ban khoeng doy khnie dai chang ban chi pi kalimah azan kalimah beng ri ko azan ni ri ko kahmat ni keu trou ta anuwat tam hai doy avai da jeung ban thua sok thngai ne phum sok ba jeung ni keu at khos te ya at khos te at khos te chang suu tha yok tam ka yo sap robos sahabat keu at te ko patae ka totuol yok ka dak hukum dai nabi jeung muhammad sallallahu alaihi wasallam ne avai da sahabat lok ban bjeak prab ko patae ba san chi nabi ban prab oi thua doch ne dai khan hukum ne man aaj ban te chang chomnai ni ko myol chalom thang chăng bơ sân chi sahabat nưng ko yol sop nabi pra tam chăng jeung yol sop ko yol chi chbab dai ot te bơ sân chi kran te chi ka yol sop bơ sahabat nabi mun tikrot mun banchi oi thveu mun anuvat tam te ma oi thveu doch neh te chbas chi mun men chi hukum beang pi kalimah teng os ni te chăng kalai ni yol oi chbas hay thang lan yol sop dai hay da yol sop jeung alo men yol sop ni na ba yol sop rieng ai phseing khos pi chbab hay yol ma anuvat vi ne sa chbab islam teng os ot te ka yol sop robos jeung keu chi ka yol sop muoy dai phía rồi tích nè đại trầm trầm phía rồi tích nè vận tài ní cứ chỉ ở vậy đại nabi dương muhammad sallam lục bản tích rót mình để thằng allah nabi tự scroll ở vậy đại sản vật của bản bình dương prakot tệ tôn đừng cả bèn dưới khơi chia sẻ anh thà cả bèn ní nét đại tu khâu tôn đừng cả bèn ní cua tài dương miếng sai ăn sầm lên dương thọt sầm lên bỏ hờ xưa đại quan bèn tam mà sẽ thông được lời bị phục lỗ nè, tại còn vang lõ nữa nè, cua tại sẽ đạp ở tràn, đạp bay ấy, rồi dương sừng kết khơi thả nè đài vang nó khả năng mà sẽ được gì mà sẽ là bởi vì nó mà thì nè, mà sẽ mà cả hà rom mà cả ní, cứ ca vang rồi bóc của con đài xuất tay chi, nè đài vang kia từ tua con, cứ dương khơi thả ca vang hồ rô rồi bóc con, con ở tới chi là gú rồi hốt rồi tư tại tới chỉ riêng hay là thế à nên cửa tới hai cái lái khác, mình trở về, dương bay từ dịch thừa về. Cái lái khác cái na, ôn làm ban lực làm thành person ba, hồ rô đại dương bèn nên vị trí hồ rô mặn có bị tập hợp cát, dương ai thừa về, đội buôn hợp cát, đội cổ buôn hợp cát ba, đại sai dương bèn. Còn tại bị hồ rô khác, bị ông mấy chỉ hồ rô mặn thì, chẳng mình ai thừa bèn ba thì, à lấy dương ưu thì họ. Cái lái thằng Allah akbar, cái lái Allah. Lo nó thiệt đau một biết cứ bị hạt cát, chứ dừng ai thưa lơ thì bị hạt cát bạn. Đọc cái lại hú đi, mình ai Allah hú, bạn ở cửa bật ban tê, rồi hú nó men hú đỏ mặt đang tê, đang cởi mà bẹ. Thấy nhé, ăn men cái lại đang tê, chứ cái lại đi, tìm thì anh đẹp bé, mình ai thắng sầm lây lõ, alhamdulillah niệm mặt thì Allah chỉ mới cha. Cổ phần tay trời ca xoay như là bạn chứ bạn, ông pi pành hà từ còn đi, phù vị trí, anh ta sừng nhan đã bỏ Islam. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Để không bỏ lỡ những video hấp dẫn, hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ចំណុចមួយទៀតនៅក្នុងហាឌីសនេះលន្ទៀងអារម្មណ៍ពូមួយអ៊ីស្លាមរបស់យើងទៅវត្តបងប្អូនទាំងអស់ថានៅក្នុងហាឌីសនេះនប៊ីបានប្រាប់អាប់ឌុលឡោះថាណៃក្រោកឈរឡើងទៅជាមួយនឹងវីឡាលដើម្បីទៅវាំងយើងសង្កេតឃើញអ្វីដែលយើងបានអនុវត្តខុសមួយចំនួនរហូតដល់មានជនជាតិបរទេសក៏ដាក់ជាសំណួរព្រោះនៅក្នុងម៉េសសិតនីមួយៗអាកាលៃអ្នកវាំងហ្នឹងគេដាក់ឈ្មោះវីឡាលគេដាក់ថាសេវីឡាលចុច 2 មកបានដាក់ឈ្មោះមូហាម៉ាត់ឧទាហរណ៍គេធ្វើឡៅហាធ្វើបដាមួយទៅថ្ងៃយប់អាចនិយាយពិសេសអ៊ីម៉ាមឈ្មោះអីគេសម្រាប់ឲ្យដឹងណាគាត់ទីឈ្មោះអីដល់កាលៃអ្នកវាំងហ្នឹងក៏ដាក់វីឡាលហើយចុច 2 មកមូហាម៉ាត់វីឡាលវីឡាលនេះមិនមែនម៉ាណាវាអ្នកវាំងទេវីឡាលនេះគឺឈ្មោះរបស់សាហាបមិនទេប៉ុន្តែគាត់មានតួនាទីជាអ្នកដែលវាំងពូសំឡេងក៏ល្អហើយដល់យើងមកមិនសិតទាំងអស់វីឡាលទាំងអស់ដល់សួរទៅមកភូមិនោះគ្មានវីឡាលទេ មានឈ្មោះវីឡាលទេអញ្ចឹងម៉ាណាវីឡាលនេះគេសាហាបរបស់នប៊ីមិនមែនវីឡាលបកប្រែថាអ្នកវាំងទេហើយអញ្ចឹងហើយនឹងប្រាប់មិនជឿទៀតណាថាពីដូនតាមកអញ្ចឹងហើយបើមិនខុសទៅហើយធ្វើតាមគេខ្លះទៅឃើញទេតើកន្លែងណាឃើញវីឡាលដល់សួរទៅមិនមែនវីឡាលទេប៉ុន្តែគណៈវីឡាលអ្នកវាំងសួរថាជាវីឡាលបានទេមិនអ្នកវាំងអ្នកវាំងភាសាអារ៉ាប់មិនអត់ដឹងបូអ៊ីសិនអ្នកវាំងអញ្ចឹងកន្លែងនេះយើងមើលមើលអញ្ចឹងគាត់ច្
chăng na nô lơ cả nưng mà chnam tuần mà chnam bị lơ lho na đô chô đô hàng bốc nưng អញ្ចឹងកន្លែងនេះលែនសូមចាប់អារម្មណ៍ថាសូមឲ្យបើខុសយើងនាំវាកែទៅព្រោះភាសាបានាប៊ីឡាហ្នឹងមិនមែននៅក្នុងហាទេរបស់នាប៊ីមិនមែនមានន័យថាអ្នកបៀងទេយ៉ាខាងក្រោមនេះលែនសូមរំលឹកអំពីឧត្តមភាពរបស់អ្នកបៀងដែលមានបញ្ជាក់នៅក្នុងហាទេរបស់នាប៊ីយើងមូហាម៉ាត់ទុនសុសឡាយើងដឹងហើយអម្បាញ់មិញយើងបានរំលឹកគ្នាថាអ្នកបៀងគឺជាអ្នកដែលផ្ដល់ព័ត៌មានប្រកាសព័ត៌មានថាដល់ពេលវកទូសម្បិះយ៉ាងអញ្ចឹងវាជាគុណបំណាច់មួយធំណាមិនមែនតូចទេសម្រាប់អីគឺសម្រាប់អ្នកដែលត្រូវមកសម្បិះយ៉ាងជាពិសេសគឺបើយើងនៅតាមតំបន់ខ្លះហើយបើមីមីតតបើយើងខ្លះគាត់រងចាំតែលឺវាំងទេបើគាត់សម្បិះយ៉ាងនាឡិកាក៏គាត់មើលអត់ឃើញអ្នកខ្លះក៏គាត់មិនខ្លះអត់មានទេអត់ចេះមើលអីពេលខ្លះណាគាត់ចាំតែលឺវាំងអានឹងបានគាត់សម្បិះយ៉ាងបើអត់លឺវាំងទេទោះបីជាវកទូអាសាចូលទៅបង្កឹបក៏គាត់អររឿងកថាងដូចជាមេឃល្ងិតដល់ហើយប៉ុណ្ណឹងបើក៏អត់លឺវាំងអញ្ចឹងអ្នកវាំងនេះសំខាន់សំខាន់ណាស់ហើយអញ្ចឹងបានជាអល់ឡោះជាម្ចាស់បានផ្ដល់កុសលឲ្យអ្នកវាំងនេះណាគឺច្រើនហើយយើងមើលហាទេដែលនប៊ីសឡាមបានទម្លឹកប្រាប់ណានប៊ីបានបញ្ជាក់នៅក្នុងហាទេមួយដែលនាំមកដល់អាប៊ីអ៊ូម៉ាម៉ះរ៉ឌីយ៉ាឡោះអានហ៊ូកាលជាអាប៊ីអ៊ូម៉ាម៉ះរ៉ឌីយ៉ាឡោះអានហ៊ូគាត់បាននិយាយថាកាលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ្វាសឡាមរ៉ាស៊ូលុលឡោះសឡាមលោកបានមានប្រសាសន៍ថាالمؤذن يغفر له مدى صوته واجره مثل اجر من صلى معه ជាង حديث នេះគឺមានបញ្ជាក់នៅក្នុង kitab rawat tabarani wa sahahu al-albani fi at-targhib wa at-tarhib មានន័យថាអ្នកបៀង al-muadhdhin គឺអ្នកបៀងអ្នកបៀងត្រូវបានអល់ឡោះមកអំពូនឲ្យគាត់ត្រឹមកម្រិតណាដែលសំឡេងរបស់គាត់ដល់កម្រិតណាអល់ឡោះមកអំពូនតាមកម្រិតហ្នឹងហើយសំឡេងកាន់តែឆ្ងាយកាន់តែខ្លាំងគឺអាធម្មសំឡេងខ្លាំងឬឆ្ងាយដល់ឮឆ្ងាយអល់ឡោះមកអំពូនឲ្យតាមកម្រិតដែលគាត់ទាំងហ្នឹងវ៉ៃជ្រូហ៊ូឲ្យផលបុណ្យរបស់គាត់នឹងទទួលបានមួយចំណែកទៀតគឺដូចជាផលបុណ្យអ្នកដែលមកសម្បិះយ៉ាងជាមួយនឹងគាត់អញ្ចឹងមានន័យថាប្រសិនបើគាត់វាំងទៅសំឡេងគាត់ឆ្ងាយហើយអ្នកមកសម្បិះយ៉ាងនឹងច្រើនបរិយាមអះគាត់ក៏បានផលបន់តាមចំនួនអ្នកដែលមកវាំងអ្នកដែលមកសម្បិញ្ញាឃើញផលបន់ច្រើនចំណុចនេះក៏យើងគួររំលឹកដែរថាមានអ្នកខ្លះគាត់លើកឡើងថាយើងមិនត្រូវអាសានដាក់មីក្រូទេគាត់ហ្នឹងណាត្រូវដាក់អាសាននឹងមាត់បានហើយត្រូវអាសាននឹងសម្លេងធម្មជាតិរបស់យើងទៅព្រោះសម័យនប៊ីលោកអាសាននឹងសម្លេងធម្មជាតិរបស់លោករបស់សាបិតរបស់លោកតាមពិតយើងត្រូវយល់ឲ្យច្បាស់ការអាសាណអសាលដើមរបស់នប៊ីគឺសំឡេងនឹងមិនប្រើឧបករណ៍អីទេប៉ុន្តែសម័យនោះវាអត់មានឧបករណ៍ទេមានឧបករណ៍បំពងសំឡេងទៅពេលបច្ចុប្បន្ននេះណាក៏ប៉ុន្តែជាទម្លាប់គឺមេសិតនេះគឺនប៊ីលោកធ្វើឲ្យមានប៉មឡើងទៅលើមួយទៅដើម្បីអ្នកតំវាំងអាប៉មខ្លួនហ្នឹងក៏វាលឺសំឡេងឆ្ងាយជាងយើងបើយើងគិតថាយើងសម្បីយ៉ាងក្នុងមេសិតអើវាំងក្នុងមេសិតទេណាមិនលឺដល់អានឹងទេហើយកាលមុនគឺផ្ទះនឹងអត់មានខ្ពស់ដល់ពេលបច្ចុប្បន្ននេះទេចឹងវាអាចលឺសំឡេងឆ្ងាយអូឡាម៉ាថាលឺសំឡេងឆ្ងាយគួរសមអាចទទួលយកបានឆ្ងាយ
ប៉ុន្តែឥឡូវនេះដោយម៉ាស៊ីននាប៊ូវីហើយនឹងម៉ាស៊ីននៅមកកាសបើតាមលិនចាំមិនខុសទេគឺម៉ាស៊ីនស្ទូឌីយោគេហៅថាប្រព័ន្ធសំឡេងគ្រប់គ្រងសំឡេងដែលធំជាងគេលើពិភពលោកណាកាលមុននៅម៉ាស៊ីនមកកាសតែក្រោយមកនាប៊ូវីម៉ាស៊ីននៅម៉ាឌីណាខ្ពស់ជាងមានតែកម្រិតខ្ពស់ជាងគឺរហូតដល់7គីឡូដីណាវាំងឥឡូវនៅម៉ាស៊ីននៅមកកាសណាអមម៉ាឌីណាឬ7គីឡូដីចម្ងាយលើសំឡេងបំពងមកវិញឬ7គីឡូដីអញ្ចឹងយើងមិនមែនមានន័យថាយើងប្រើឧបករណ៍នេះអាហ្នឹងត្រូវនឹងសិនណាប៉ិតមិនទេមិនថាហ្នឹងបានប៉ះឡាដោយសារឧបករណ៍នេះតែបានប៉ះឡាដោយសារសំឡេងវាបានទៅឆ្ងាយឥឡូវពេលបច្ចុប្បន្ននេះបើសិនជាយើងអត់ប្រើឧបករណ៍ទេយើងមកវាំងនៅម៉ាស៊ីនរបស់យើងសួរថាលឺបានប្រមាណម៉ាចេញអត់ផុតពីទីអីរង្វង់ម៉ាស៊ីនហ្នឹងផងហើយជឿអ្នកប្រភេទហ្នឹងបានអីលឺឃើញទេអញ្ចឹងវាមិនខុសអីទេព្រោះយើងចង់បានសំឡេងទៅឆ្ងាយតែប៉ុណ្្នឹងទេបំណងរបស់យើងនោះមែនមានទេថាងដាក់មីក្រូហ្នឹងបានប៉ះឡើពីអាមីក្រូហ្នឹងអត់ទេណាអានេះកន្លែងនេះគឺស្វែងយល់ឲ្យច្បាស់ព្រោះនេះជារឿងកើតឡើងថ្មីថ្មីដែលវាមិនមែនយើងនៅក្នុងចាត់ទុកថាជាសុណាស់របស់នប៊ីដែលប្រើមីក្រូហ្នឹងសុណាស់របស់នេះវាងអត់មីក្រូមែនសុណាស់មែនទេទិសដៅរបស់យើងយើងចង់ថាបានសំឡេងឆ្ងាយតែប៉ុណ្្នឹងឯងអញ្ចឹងនេះគឺជាអ្វីដែលនប៊ីសុសឡាមបានបញ្ជាក់ប្រាប់ថាអ្នកដែលវាងនេះគឺសំឡេងគាត់ដល់ណាអល់ឡោះអស់បំពេញឲ្យតាមកម្រិតហ្នឹងហើយទេមួយទៀតនប៊ីបានបញ្ជាក់ថាإِنَّ اللَّهَ وَمَلَائِكَتَهُ يُصَلُّونَ عَلَى الصَّفِّ الْمُقَدِّمِ وَالْمُؤَذِّنُ يُغْفَرُ لَهُ مَدَى صَوْتِهِ وَيُصَدِّقُهُ مَنْ سَمِعَهُ مِنْ رَطْبٍ وَيَابِسٍ وَلَهُ مِثْلُ أَجْرِ مِنْ مَنْ صَلَّى مَعَهُ ជាងហាឌីសនេះក៏មានបញ្ជាក់នៅក្នុងគីតាបរវ៉ានសាអ៊ីហាឈអាល់បានីហ្វីតរ៉ហីបក៏ថាជាហាឌីសអស្ហីត្រឹមត្រូវមានន័យថាពិតណាស់អល់ឡោះសុបហានតាជាម្ចាស់ហើយនឹងមឡាអាកាសរបស់អល់ឡោះយូសលូណាអសហ្វិលមុកដិមនឹងសលវ៉ាតឲ្យអ្នកដែលមកសម្បះយ៉ាងនៅសោះទី1ពាក្យថាសលវ៉ាតរបស់អល់ឡោះនឹងមឡាអាកាសនេះអ្នកខ្លះគឺបានលើកឡើងថានៃរបស់វាគឺសំដៅទៅលើថាអល់ឡោះសរសើរបុគ្គលដែលប្រឹងមកសម្បះយ៉ាងនៅសោះទី1នេះចំពោះមុខបណ្ដាមឡាអាកាសទាំងអស់ហើយដល់ស្ការសលវ៉ាតរបស់មឡាអាកាសគឺសំដៅទៅលើសុំពីអល់ឡោះឲ្យមកអំពូនឲ្យបុគ្គលនឹងដែលមកសម្បះយ៉ាងអញ្ចឹងបានជាយើងមកសម្បះយ៉ាងសោះទី1នេះគឺអ្នកដែលមកនេះក៏បីមកសុខទី1ដើមទួតបានកសល់អាចំណែកមួយដែលយើងបានមកមុននេះប៉ុន្តែឥឡូវនេះអត់ច្រើនជាងអ្នកដែលមកមុនច្រើនតែទៅនៅខាងជញ្ជាំងម៉ាស៊ីតឬទៅរកកន្លែងណាស្ងាត់ស្ងាត់ជាពិសេសថ្ងៃជុំអាត់គឺអានឹងគឺធ្វើនេះគឺខុសពីលំនាំសុណាស់របស់នប៊ីហើយនប៊ីលោកឲ្យមកដើម្បីអីមកសុខទី1គឺបានប៉ះឡើយនប៊ីបានបន្តទៀតថាហើយអ្នកវាំងនេះគឺត្រូវបានគេមកអំពូនឲ្យតាមកម្រិតសម្លេងមកគាត់ឆ្ងាយហើយអ្នកណាហើយដែលឮសំឡេងរបស់គាត់ទាំងរដ្ឋបិនវាយាពិសេសទាំងអាដើមឈើទាំងមកខ្លុករបស់អល់ឡោះដែលមានជីវិតដែលយើងឃើញថាវាមានជីវិតនៅស្រស់បំប្រងឬក៏អាដើមឈើរបស់ខ្លះមកខ្លុករបស់អល់ខ្លះវាជារបស់រឹងដូចជាដុំថ្មដើមឈើដើម្បីរឹងអញ្ចឹងណាវាធ្វើសាកសីឲ្យអ្នកវាំងនឹងថ្ងៃគៀមတ်ធ្វើឲ្យទាំងអស់អញ្ចឹងពេកមកគាត់កាន់តែឆ្ងាយប្រមូលមកខ្លុកនៅជុំវិញនឹងបានកាន់តែច្រើនទៀតថាហើយគាត់គាត់បានមកសម្បះយ៉ាងហ្នឹងគឺបានផលដូចអ្នកសម្បះយ៉ាងដែរសម្រាប់អ្នកអាសានទៀតជាច្រើនផលរបស់គាត់ណាដល់ឡាយហាឌីសទី3នប៊ីបានបញ្ជាក់ថាអលមូអាឌ្ឌីណូអតវ៉ាលុនណាសអណាកនយោមលកៀមហាឌីសនេះគឺមានបញ្ជាក់នៅក្នុងគីតាបសុហីមូស្លីមដែលមានន័យថាបណ្ដាអ្នកដែលអាសានមូអាឌ្ឌីណូណាអ្នកអវាំងអ្នកអាសានទាំងអស់គឺជាបុគ្គលគឺឬក៏ជាសមាជិកដែលមានកវែងជាងគេនៅថ្ងៃគីយ៉ាម៉ាត់នៅវិថាចាអញ្ចឹងពាក្យថាកវែងនេះគឺអ៊ុលម៉ាគាត់បកស្រាយថាដោយសារគាត់ផលរបស់គាត់នេះច្រើនមកណាកវែងក្នុងភាសាអារ៉ាប់នៃបវីហើយមួយទៀតចាត់ទុកថាអ្នកដែលមានកវែងនៃមួយទៀតណាគឺជាបុគ្គលដែលបង្ហាញថាជាមេរបស់គេជាអ្នកគ្រប់គ្រងក៏អត្ថន័យចូលនឹងដែរហើយមួយទៀតអារ៉ាប់នឹងកាលណាវានិយាយពីរឿងកវែងនេះគឺសំដៅទៅលើបង្ហាញអំពីបុគ្គលដែលមានកម្រិតខ្ពស់អ្នកខ្លះគេប្រៀបធៀបថាយើងមើលអ្នកដែលមានកខ្លីពាក់ខ្សែកតែមួយខ្សែទេតល់កកហ្មងតែបើសិនជាអ្នកកវែងពាក់ប្រមាណខ្សែក៏នៅតែឃើញនៅតែស្អាតរាប់វាសំដៅទៅលើអញ្ចឹងណាចំណុចមួយទៀតដែលអ៊ុលឡាម៉ាបានបកស្រាយថាម៉ាក់ណាដែលនប៊ីថាកវែងនឹងថ្ងៃគីយ៉ាម៉ាត់នេះគឺសំដៅទៅលើថ្ងៃគីយ៉ាម៉ាត់ដែលម្នាក់ឈរនៅប្រដាំងម៉ាសាត់នោះជាតកន្លែងដែលប្រមូលដើម្បីកាត់ក្តីនោះយើងដឹងទាំងអស់គ្នាមានហេតុទេមួយបង្ហាញថាអ្នកខ្លះទោះរបស់គាត់ប៉ុន្មានញើសរបស់គាត់ដែលហូរចេញពីខ្លួនគាត់ហ្នឹងត្រឹមភ្នែកជើង
นื้อคลาล้างดอสมองจึงเนื้อคลาล้างดอจุกงล้างดอเพลินเนื้อคลาล้างดอโคดดอลสเตอร์แต่เล็กจมูกจึงเนื้อได้เมียนโกไว้เนื้อลูดพอดเพียนึงจ้องสมนาแต่เล็กนี่จะกาบอกร้ายอันนี้หรือวะอันนี้เนี่ยโอลมาสกับบันเล็กแล้วจึงนบีบ้านไปเจาะพระพาเนื้อได้แบงคือจึงเนื้อได้เมียนโกไว้เนื้อไงกิยามัดจบบัสเซนจึงเนื้อแบงเนื้อดุนยานี่กอคล้ายก็ไงกิยามัดอัลลอฮ์ไอโกไว้ได้กูหัดที่นบีไปเจาะพระแม่นมีในทางอัตเตนเนี่ยแบงตลอดแต่เรื่องแบบภูมินั่งกอเวงยิ่งแกมาแบงอัตเมียนในจังเต้ยืนลอยชิบะตัวบินามากอเวงมายืนแสดงแบบไม้ประมวยตักดอกเลยไม้กะละไม้ประมวยตักอัตเต้แม่นมีในจังไงกิยามัดบุญนบีถ่ายจังนะอัตเต้บุญเต้นบียืนมุฮัมมัดสุสลามบานบังฮันอัมพีอัลลอฮ์มาเพียวในวันกันในกาอัตเตนผ่องแดงคืออัตเต้นี่น้อมบอดะอับบะอับบิสัยอัลอัลคุดรีกอดบานในเยธาอินนีอารอกะتحب الغنم والبادية فإن كنت في غنمك أو باديتك فأذنت بالصلاة فارفع صوتك بالنداء មានន័យថាខ្ញុំបានឃើញថាអ្នកឯងចូលចិត្តរឿងកងវិលពពែហើយនឹងដើរតាមទីជនបទហើយប្រសិនបើអ្នកឯងខិតនៅក្នុងការកងវិលពពែឬក៏នៅតាមជនបទនោះនៅតាមទីដាច់ស្រយាលនោះណាហើយអ្នកអាសានសម្រាប់យ៉ាងចូលអ្នកលើកសម្លេងរបស់អ្នកឲ្យបានលឺនៅពីفإنه لا يسمع مدى صوت صوت المؤذن جن ولا إن فإنه لا يسمع مدى صوت المؤذن جن ولا إنس ولا شن إلا شهد له يوم القيامة. จังนบีบานมาต่อท่าทุกใบจีเย็นก็ได้มนุษย์ก็ได้หรือก็ไว้ไว้มาคลอกระบอกละได้เวลื้อสมเลยระบาดเนี่ยแบงเนี่ยคือเวียนหนึ่งเธอสะใสไอ้บกคนนู้นยังไงกี่อย่างอ่ะยังหัดได้หัดตอนนี้นี่คือโดยหัดตอนนี้หัดได้ขนาดเลยตอนท้ายนบีบานปราถ้าเอาเลือกสมเลยอย่างกลางจึงการแบ่งนี่ฮะบานจีสิฟัตบอลเนี่ยแบ่งคือเตรียมที่เอาเนี่ยแต่มีสมเลยคลังตอนท้ายมันไม่ตรมแต่สมเลยคลังที่คือสมเลยคลังเฮ้ยคือประกอบด้วยหัวรถตรมเตอร์โดยเย่ขังน้ำเฮ้ยจบมาจุดมวยหนึ่งกลมเฟื้อเอาเตยจุดจุดเรียงเนี่ยคลังคือลากูเป้เลือกดั้งนึกว่าหยอบเป้เราโหดตอนสนับเตอร์มันเมนจีรูปเพียบในการแบ่งว่าเตยจุดจุดเรียงจุดเรียงมวยของได้នៅក្នុងហាទីមួយទៀតគឺនប៊ីយើងមូហាម៉ាត់សាឡាមក៏បានរំលឹកផងដែរជុំវិញបញ្ហាការអាហ្សាននេះមានប្រយោជន៍អីទៀតគឺអាហ្សាននេះវាដេញសៃតនណានៅក្នុងហាទីមួយនប៊ីសាឡាមបានបញ្ជាក់ប្រាប់ថានៅពេលណាហើយដែលគេចាប់ប្រាំអាហ្សានគឺសៃតននឹងវាបែហ្មងថាអាដាបរសៃតនវលហ៊ូដូរ៉ាដូរ៉ាតុនហត្តាឡាយស្មអ៊ុលអាហ្សានបាទសៃតនក៏លឺវាំងគឺវាបកក្បាលរត់រហូតដល់ក្នុងភាសាថារហូតដល់លេចអាចលេងនោមចេញអាចចេញនោមមកសៃតនវាខ្លាចវាខ្លាចអាសិនប៉ុន្តែនៅពេលគេហៅថានៅពេលណាដែលវាអត់ឮអាសិនឬក៏ពេលរហូតដល់វាហៅវារត់ឆ្ងាយរហូតដល់លេងឮអាសិនមកដល់ពេលអាសិនចប់មកដល់ភ្លាមឃើញទេកាន់អាសិនផុតមកដល់វិញភ្លាមវិលមកវិញភ្លាមដល់ពេលកាស់មកដល់វិញភ្លាមដល់ពេលកាស់ម៉ាត់រត់មកសាទៀតសៃតនណាវាថាចឹងដល់ពេលកាសម៉ាត់ចប់មកដល់វិញភ្លាមដល់ឡាមកដល់ចុងក្រោយមនុស្សយើងមិនកំពុងសម្បាយពេលនេះសៃតានថាម៉េចអានណាប៊ីថាអកបលហតាយកទរបៃណលមរអ៊ីវ៉ាណបស៊ីហ៊ីពេលនេះសៃតានចាប់ដើមកកោអ្នកវគ្គអ្នកសម្បាយនៅក្នុងខ្លួនកកោយ៉ាងម៉េចកោឲ្យច្រឡំរវាងគិតទុនយ៉ាផងគិតអានេះផងឃើញទេអញ្ចឹងបានអ្នកសម្បាយនឹងប៉ះឡាអត់ស្មើគ្នាទេឈរសុខជាមួយគ្នាប៉ុន្តែប៉ះឡាអត់ស្មើគ្នាទេដោយសារអីសៃតាននេះគឺវាមកចឹងបានច្បាប់ណែនាំថាពេលដែលយើងសម្បាយយ៉ាងគេឲ្យយើងឈរគៀកគ្នាឈរសឹកឲ្យស្មើគ្នាហើយឈរគៀកគ្នាជើងជាប់គ្នាទៅបើមិនជាប់នេះពាកពេកក៏វាគៀករហូតដល់កុំទុកច្រឡោះឲ្យសោះណាប៊ីបានណែនាំដូចនេះដល់តែយើងច្រើនតែមួយខិតចូលមួយងាកចេញធ្វើមិនឲ្យឃ្លាតគ្នាខុសតាមសុណាខុសបើតែគៀកនេះមិនមែនគៀករហូតដល់ជាន់ជើងនេះទេគណៈគៀកគ្នាកុំឲ្យមានច្រឡោះរហូតគេថាណាប៊ីថាកុំឲ្យមានច្រឡោះទុកឲ្យសៃតនចូលព្រោះគ្មានអាណាមួយអាសាជាងសៃតនទេយើងមើលចុះពេលវាំងរត់លេចអាចលីនោមវាំងចាប់មកដល់ភ្លាមអត់មានតអង្គុយដេកខាងនោះសិននេះមកភ្លាមកាសម៉ាត់ទៅទៀតកាសម៉ាត់ឲ្យមកដល់ភ្លាមអ្នកណាអាសាជាងសៃតនព្រោះវាកកោធ្វើម៉េចឲ្យយើងធ្លាក់បន្តមកវិញយីវាខ្សឹបដាក់បជាមនុស្សមនុស្សដល់ថាអ៊ុសគូតកាសាបកាសានឹកអានេះទៅនឹកអារឿងទុនយ៉ានេះទៅនឹកអាចេះទៅនឹកអាចោះទៅឃើញទេចឹងបានអ្នកខ្លះថាងមិនដឹងអ៊ីម៉ាមសូតអីផងរកតាមគេសយុទ្ធសាមគ្នាចប់បួនរកាត់ចប់ដូចគេដែរសួរថាអ៊ីម៉ាមសូតអីមិនដឹងផងពួកវាមុនទៅក្រៅទាំងអស់នេះសៃតនកូននៅកន្លែងនេះហ្នឹង
chứng bỏ ra nâng ra hốt đó chông khai nè bí thà ra hốt đó chông trói nè đài thơ sài toàn cố đăng đăng xong bây giang mà nạc át ý mình đăng mua nè đăng bấy mên chẳng hát bê rướng với chắc chẳng bán xong bê giang đồng lấy nè xong bê giang bởi dụm án ý cứ với ai cắt bật thôi à nè cả nà dừng máu bí sơ rưu cầm mà sơ vừa cầm rõ sài toàn nè vừa cố bán thật ngon nà và chẳng mưa sẽ đi dừng nước hành không kết bấy thẳng được bây được át ý đó là kỳ lao thật ngon buồn nạc át mê nè buồn á chứ tao buồn á tại bơ dừng xong bê giang bởi ai dừng sự kết bởi cho lòm cho nào dừng chắc chỉ vì sẽ vây căn tại cha cứ căn tại chợ lòng nè kha ra hồ đâu còn dây thà tua nói lần đằng mà là cả đấy chuyện đại đâu á nè khơi mà mắn chút mà nè cái gì chứ không chẳng biết đi thà ngày phía xa mới thà về west và west về cháu nữa nè cả này này chứ cái này cứ chia ca sừng khai mua một chùm luôn là lần lượt xong lượt lão chung bình phanh hà mà sợ là đại gì về đường ở dân ở dương tròn chạm từ ngọc thiên thà ở dân vị trí ibadat muối đại tiêm ti, rồi còn đồng rơi ao, nẹt đại là giờ nick kinh dục chưa tới đạn, chỉ bị xét, không sắm rạp pe về liền đi mùi để mùi, đôi chừng không khai buộc ở đây, hai mình buộc ở đây, buộc quát trên nẹt đại thể ní không cá, bằng hai khi tập pe về liền mà đào hời, còn bên tai sắm rạp bằng cột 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 rùm, công dục à giờ nick vơi chi mua lật than mà rồi phải rồi, dương ai dương miên này là cả, dương ai tam trăm năm mà bỏ dương, chuyện ca nẹt vang hát quá khó, insan mà núp bên tai là khó cái nhé. Nè khá chuôn cá để chỉ phải xét khai bùa chuôn cá đây mà vàng sửa hốt hết đây mà bọn người láng cái sàn chăn vàng sửa cái láng vàng vào à nếu ngọt ấy sửa hốt chút bữa đây vàng là sao đây mà tên người làng mà ông toàn đầu mòn trên đầu mòn sài bùa sạp bì nâu cả làng màu được đồ đạo mình tìm thấy còn vàng gật lịch mình sài bùa vì những ấy chân cái này đi cứ tìm thấy như tuyệt đại còn tới trâu trâu vô con này chỉ mua là than thôi dương tôi mà là lưu bén dương mưa miền này cá dương mưa này cá tới là miền tổ sát dương mưa máu ta bật chìm hai phần đằng ót dương à protein rồi bò cái nạn đằng nhom cho cua này cua thầm miền là tam tiên thì mui này mui tới là bây giờ sầm lăng mưa phong chúng ta chỉ lom chúng ai ấy chỉ bị xét nước máu sải búa đại dục về là ngất đó nè về khá về toàn đầu máu con ta mây là ngất thấy nhé chứ dương miền này dương chui cái này là mấy thứ mấy ói cá protein bắt sầu lăng cho bò dương ấy ở trong phê về địa mà tệ tôi đồng mấy xa lá mùi tiết đại trong cơ hội là nâng kết thả đồng mấy chùa rùm chùm náy chung vinh bánh hà thả ta nẹ bèng chạm bạch trầm miên tức xùm vầy giang được gọt miên đây thả bờ sân dân nâng ọt miên tức xùm vầy giang thì ta còn ai bèng ba được gọt hữu công bếp ba xùm rắp nẹ đàn dây thả bèng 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 ta chỉ bằng hai bì bê về liền phụ vệ ọt miên rục cọ ọt miên ấy thì xùm vầy giang chẳng miên đây thả bàn bà sân để quạt chứ rô lũ thả ra dừng dây thả xuyên được chứ vì sao dương người ta thở xịa trên nẹp béng á nè chuồn cá con ngơ máu đứa cọt con được vốn là máu con kia máu hay hay bờ mờ máu tóc bờ sân thì con phải chăm bách tâm tình vô tôi sừng bay giang là bay máu ở rất với hung máu kì hãy với chim bay xin thôm mùi chứ cả lần này nó cứ dương máu béng sân thấp vô thật tam để tha cả béng nó cứ mình chăm bách tâm tình tôi sừng bay giang thế cứ béng sân thấp béng hai trăm tới vô tôi sừng bay giang máu sừng bay giang cả anh cả này nó cứ ba tại bờ sân thì dương miền phê về liệt cột con cầm ấy cầm bao băng cả như tôi sừng bay giang vô rụp hiếp này à dân thì vị trí ị bà đặt mỗi đài này vị trí ị bà đặt mỗi đài cùng lên nhẹ bén ị bà lấy khai bén và tay mình khai nhẹ bén là sao ấy dưới mấy đứa sử dụng vậy nè ở mấy đứa sử dụng cho nên cứ chỉ chặt tôi chỉ mê riêng sẵn khai thay khai một chùm nốt chung bình bánh hạ dân hụt phong một chùm nốt là lần xong chỗ rùm đã sử dụng vậy hà và sau là nabi dina muhammadi wa ala ali wa sallam alaikum wa rahmatullahi ta'ala wa barakatuh.